Som swakum, prayamit pokmai bong bong chia ti metrai. Samakum chapai, mora da bong ka sna dai tamai, la khan chapai, dam bay subsai, da yuk chun chum non krai. Sahakum chapai mora da, ban room kri bong ka sna dai tamai, ku la khan chapai, dai chia, chum nai chum lai aram. Som ram tu snake chun, nung chika cho room knong, pesaka kam subsai, lux tui, apire, nung tie the sa, some bat pet take upon, chit lertum room, sell a pat boran wini, dai trai ban, cho bun chi, nung knong onka. UNESCO ដើម្បីបន្សល់ទុកឲ្យកូនចៅជំនាន់ក្រោយបន្តវេនទស្សនីយភាពនេះនឹងក្រុងបង្ហាញនៅថ្ងៃទី21ខែមិថុនាឆ្នាំ2023ដោយនៅក្នុងនោះតួអង្គក្នុងការផលិតបង្កើតស្នាដៃថ្មីសរុបមានចំនួន15រូបជាមួយនឹងទេពកោសលនិងភាពប៉ិនប្រសប់រស់រវើកប្រកបដោយប្រសិទ្ធភាពខ្ពស់សម្រាប់ការទស្សនារីករាយកំសាន្តស្នាដៃថ្មីនេះនឹងរៀបចំសម្ដែងនៅក្នុងកម្មវិធីយុទ្ធនាការផ្សព្វផ្សាយពិសាគ្រឿងស្រវឹងដោយការទទួលខុសត្រូវក្រោម ខ្លឹមសារពិសាគ្រឿងសវឹងសូមកុំបាក់បោប្រធានសហគមន៍ចាប់បីមរតកលោកពេជ្រសារ៉ាត់បានលើកឡើងថាសម្រាប់ស្នាដៃថ្មីនេះយើងមានការបង្កើតល្ខោនរឿងដូចទៅនឹងសិល្បករជើងចាស់ដែលពួកគាត់ធ្លាប់បានបង្កើតរួចមកហើយមានន័យថាមីក្នុងចាស់លោកបញ្ជាក់ថាកន្លងមកសិល្បករជើងចាស់ណៃចាប់បីដងវែងនេះបានបង្កើតរួចមកហើយមានដូចជារឿងវិយវងចៅព្រាមកុមារចៅសតូបជេចងសាំងកុមារនិងរឿងសុវណ្ណដងជ័យជាដើមឡើយប៉ុន្តែសម្រាប់ក្រុមលោក មិនបង្កើតដល់ថ្នាក់នឹងទេបូលគឺលោកបង្កើតជារឿងបែបអប់រំហើយយកតួអង្គគ្រប់រឿងទាំងអស់មកសម្ដែងឧទាហរណ៍ប្រសិនបើជារឿងមួយនឹងមានតួអង្គ5នាក់គឺយើងនឹងយកអ្នកចាប់បីចំនួន5នាក់ដែរហើយច្រៀងផ្ដោះផ្ដងគ្នាក្នុងសាច់រឿងមួយនឹងលោកបញ្ជាក់ថាការបង្កើតស្នាដៃថ្មីនេះគឺលោកធ្វើឡើងក្នុងគោលបំណងចង់ឲ្យអ្នកសិល្បៈចាប់បីដងវែងនេះមានមធ្យោបាយទទួលបានប្រាក់កម្រៃក្នុងការសម្ដែងទាំងអស់គ្នាដោយសារកន្លងម
សារ៉ាត់បានអះអាងបន្តថាសហគមន៍ចាប៉ីមរតកគឺបានរៀបចំក្រុមចាប៉ីជាក្រុមហើយយើងមានបង្កើតជាមូលដ្ឋានគ្រឹះនៅក្នុងការបង្រៀនចាប៉ីជាពិសេសយើងបានចងក្រងជានិក្ខេបបទសម្រាប់សិស្សការស្រាវជ្រាវផងដែរលោកបញ្ជាក់ថាក្នុងនាមអ្នកផ្ដួចផ្ដើមនៅគំនិតបង្កើតស្នាដៃថ្មីនេះគឺលោកពិតជាមានដីរំភើបហើយសមាជិកក្រុមដែលចូលរួមក៏បានសម្ដែងក្តីរីករាយដូចគ្នាខណៈពេលលោករំលឹកថាការសម្ដែងនេះនឹងធ្វើឲ្យទស្សនិកជនជក់ចិត្តតាមរយៈទេពកោសល្យនិងវោហារស័ព្ទនៃអ្នកសម្ដែងនិងច្រៀងចាប៉ីតាមតួអង្គនិងសាច់រឿងនីមួយៗលោកក៏សង្ឃឹមថាទស្សនិកជននឹងចូលរួមគាំទ្រលើកទឹកចិត្តឲ្យបានច្រើនទៅដល់ការបង្កើតស្នាដៃថ្មីនេះនិងអ្នកចម្រៀងចាប៉ីដងវែងចំនួនក្រោយដើម្បីចូលរួមថែរក្សានិងលើកតម្កើងឲ្យកាន់តែមានការផុសផុលទៅលើទម្រង់សិល្បៈបុរាណខ្មែរមួយនេះ